នៅក្នុងខ្សែរឿងខ្លីមួយរឿងដែលមានចំណងជើងថាគិតសិនចាំឡែកបាទចង់និយាយថាមុននឹងយើងចូលចិត្តអ្វីមួយយើងត្រូវតែគិតឲ្យបានដិតដល់សិនចាំឡែកដូចគ្នាផងដែរសម្រាប់បាទបងប្អូនដែលនៅតាមជនបទបាទអធិស្ឋានពេលខ្លះលោកតាយាយគាត់អត់ដឹងទេស្អីគេ like នឹងចង់និយាយថាមុននឹងចូលចិត្តអ្វីមួយមុននឹងធ្វើអ្វីមួយយើងត្រូវគិតសិននេះចង់ផ្ដោតទៅលើអ្នកដែល like ក៏ដូចជា comment តាម Facebook ចាកុំក៏ឃើញជីជីថតពុប like ភ្លាមពុប like ភ្លាមអត់ទាន់បានដឹងថាអត្ថន័យនៅក្នុងមិនហ្នឹងជា like ដូច្នេះសូមផ្ដល់ជាសម្លេង control និងរីកទស្សនានៅសាច់រឿងកំប្លែងដូចតទៅគិតសិនចាំ like សុំ100មកបងតាសុំខាងឆ្វេងសុំ100មកបងតាសុំខាងស្ដាំសុំ100មកបងសុំមុខចំសុំ100មកបងក៏លន់មកថាអើយថាក៏ដឹបដឹបអើយប្រុសអីណល្អដាច់គេមានលុយរាយទេសុំ100មកបងលេងភ្លេងរាល់ថ្ងៃសលុយកកអត់មានណាយកឲ្យមើលបងយ៉ាទៅយកមែនលើអត់ឲ្យលើទេយ៉ាតាមឲ្យខ្ញៅយ៉ាស់មុខសាធុកសាធុកទៀតណាបងបានមានទធាជ្រះថ្លាក្នុងពុទ្ធសាសនាបាននាំចតុបច្ច័យមកចាប់មគ្គចាប់ផលឲ្យខ្ញុំបាទពាក់មីនេះសំលុយទិញម៉ូតូជិះជូនពរឲ្យបងល្បិចតែបងផប្រពន្ធបានតាំងប្រមាណសូបានសម្រេចក្នុងឱកាសឆ្នាំថ្មីចេះយ៉ងញ៉េអុយអ្នកសុំទៀតឯងមកលេងនិយាយលេងមួយម្ចាស់លុយមិនទេនេះវាមិនសមអាយ៉ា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 អ៊ំសាយឲ្យមែនទេអាយ៉ាអាយ៉ាតាំងបោះមកតាំងនាំអាតាំងពងអត់លុយស៊ីកលៀនគូផងអាយ៉ាសាធុចាអើយអ៊ំមកពីអូស្ត្រាលីបាទដាក់ឡើង2000រៀលបាទខ្ញុំនិយាយលេងអត់គាត់អត់មានលុយរាយជីជីសុំ100មើលជីជីមើលមេឃញ៉ាំមេឃក្រហមឆ្អៅគុនមើលរោពៅថ្លៃឲ្យរោបក្រហមខ្ចីមើលមេឃមេឃក្រហមឆ្អៅគុនមើលរោពៅថ្លៃឲ្យរោបក្រហមខ្ចីសំឡងសំឡឹងសັບជើងដៃពីព្រឹកទល់ថ្ងៃអត់មានឲ្យលុយឯង100មើលមេឃមេឃខ្ពងអង្គទាស់អីយ៉ាងមកជួបស្រីស្រង់ថាណាវាសើយអើយសើយមើលមេឃមេឃខ្ពងអង្គទាស់មកជួបស្រីស្រង់ថាណាវាសើយអីសើយខំច្រៀងប៉ុណ្ណឹងអត់មានឲ្យឯង100ខំស្រែកញយយអត់ខ្មាស់គេទេកាអីមើលមេឃអាយ៉ាមេឃខ្ពងកាត់ឡងអីណាបើឲ្យលុយបងអាយ៉ាបងព្រមធ្វើប្តីមើលមេឃមេឃខ្ពងកាត់ឡងអីដែរបើឲ្យលុយបងអាយ៉ាបងព្រមធ្វើប្តីមុខមាត់ប៉ិនអូនអត់ថាអីការហើយនាំស្រីដើរសុំទានទាំងអស់គ្នាច្រៀងឌឺប៉ុណ្ណឹងបើមិនឲ្យលុយយើងទៀតបាច់ទេបើបិទណែគេយកយកមកអត់គេយកមកអត់គេទេអូអត់មានបត់ឯងអត់មានថោកទៀតដល់ផ្ទះទេបើយកមកឲ្យដល់ទេបានយកអត់មានឯងមកធ្វើចរិតស្រីស្អាតអេឡើងមកលើអត់យកអត់យកអត់ឡើងអត់យកអីនោះអាងមានលុយប៉ុណ្ណឹងស្អីនោះឡើងមកយកដល់កន្លែងនេះមកមានលុយឲ្យគេកុំធ្វើចរិតត្រឹមត្រូវផងអើអាយ៉ាអូដៃសក់ចៃណាអើមកសុំសុំមើលបាតដៃទៅមើលអូដៃនាងអនាគតល្អបើប្អីអ្នកកំប្លែងអាយ៉ាងល់អូអូឡើងឈ្ងុយអើយប្តីប្តីបើប្តីផ្ដាំដល់អសពពមានណាមានអាពាក់មីអូល្អអើយលឹកលឹកទេចាណាអាយដល់ចាយេធ្លាប់ស៊ាំអារឿងស្អីស្អីមកចាប់ឲ្យចាប់ថៅស៊ាំធុញធុញធុញ អើយបាន10000ជាងដេកណាដេកនេះអឺកាពីគីឡូម៉ូតូបុកងាប់អឺដេកគ្រាប់តែមុខទៅមានតែស្គាល់អេភីមបងចាបងឯងមើលនេះគួរខ្លាចហេអូហើយជិះម៉ូតូអីអញ្ចឹងណាឡើងបែកក្បាលនេះហ្នឹងហើយហ្នឹងហើយពេលស្វងគេមិនឲ្យបើកបរទេមើលអូយបាក់ដៃបាក់ជើងទេបងឯងណែអង្គុយនេះមកអាក្រក់មែនណាដល់ពេលអញ្ចឹងលេងលេងហ៊ាននេះនេះលេងហ៊ានចង់ជិះម៉ូតូបងឯងមើលអឺឈប់មើលណែភីមម៉េចភីមឯងដែលស្ដាប់កម្មវិធីខ្ញុំសម្រាប់អ្នកអត់ទេដាក់លើមេឃខ្ញុំសម្រាប់អ្នកចារបស់អង្គការ Maristop អត់ផងអាសាស្ដាប់តិចទៅគេចង់និយាយពីអីគេបងនិយាយពីបញ្ហាពជាកំណើតហ្នឹងណាអូយអូយអូយខុសប៉ុណ្ណឹងសោះរុញគ្នារុញម៉េចវ៉ៃខ្ញុំចង់និយាយថាយើងជានិស្សិតហើយជាស្រីកំមុំទៀតបងឯងទៅនិយាយបញ្ហាស្អីពជាកំណើតអីអញ្ចឹងវាមិនសមទេអ្នកដឹងលើកដល់ពួកប្រផងខ្មាស់គេណាអើយខ្មាស់ធ្វើអីបញ្ហាពជាកំណើតនិយាយជាបើកចំហហ្នឹងបើកចំហសម្រាប់តែអ្នកមានប្តីមានប្រពន្ធគេដឹងឮទៅយើងកំមុំយើងកុំចង់ដឹងឮយើងកំមុំមែនតែយើងយល់ដឹងពីបញ្ហាពជាកំណើតក៏ល្អដែរយើងប្រាប់ដល់បងប្អូនយើងអ្នកចិត្តខាងមីងក្មួយយល់ដឹងពីបញ្ហាពជាកំណើតហ្នឹងល្អតាហើយមួយទៀតពេលដែលយើងមានប្តីទៅក៏វាស្រួលដែរមានប្តីទៅស្រួលអើយើងយល់ដឹងហើយពជាកំណើតហ្នឹងស្រួលមិនខ្លះទៅបើចង់ដឹងគ្នាមានលេខទូរស័ព្ទមានលេខទូរស័ព្ទកម្មវិធីខ្ញុំសម្រាប់អ្នកនេះតាមបានរាល់ថ្ងៃហ្មងណាមួយថ្ងៃណាកត់ទុកកត់ទុកកត់ទុកថ្ងៃខ្ញុំមានចម្ងល់ខ្ញុំទេសួរដែរ012ចាំតិចមើលបង999គ្នាទាញតាន់ផងហ៎អីគេខ្លះ012 012 999 999 002 002មួយខ្សែទៀត09គុតទៀត09គុត700 700 012 012ចង់សួរអីសួរទៅចាំទៅទៅយើងទៅវិញហើយមកដូចរៀងយូរដែរឯងនេះអូយរយជើងអឺភីមស្មានណាបាត់វាទៅវិញការផ្ទះហើយអូ homework ហ្នឹងឯងអើលេងទៅវាខ្មាស់គេចាំមួយថ្ងៃធ្វើឲ្យនៅដែរហ្នឹងណានៅហើយអូយបងអូយយកមកអង្គុយក្នុងលើផ្ទះហ៎ជួយជួយជួយថៃបងជួយទេជួយទេជួយទេមកឈូសចាញ់មកលើកបាទបងថោហើយមិនទេហើយមិនបានអង្គុយនៅហ្នឹងវិញហ៎មិនបានអង្គុយនៅហ្នឹងបើអង្គុយនឹងវិញកន្លែងសុំទៀតនេះកន្លែងខ្ញុំហ្នឹងហើយបងបងបស៊ីគេរងថ្ងៃហ្នឹងចាចាពេលពេលពេលនិយាយមិនលឺអស់ហ่า លឺទាំងអស់លឺទាំងសលេងផោមទៀតហើយហើយបងឯងមកអង្គុយស្ដាប់ហ្នឹងយូរជាងបែតមានអាចិត្តមានអាជ្រិចហើយដឹងលឺនេះនេះក្លិនល្អក្លិនល្អល្អហើយមកអង្គុយយូរយ៉ាងចឹងមិនព្រមប្រាប់គេថានៅហ្នឹងឯងអត់ទេសុំ100ចាសុំ100ហ៎អ្នកសុំទានហ្នឹងបងឲ្យគ្នាទៅអាណិតគាត់សុំ100ចានេះឲ្យថ្លៃបស៊ីគេនេះគេមកយកថ្លៃបស៊ីឥឡូវហើយណែ100អរគុណចាយើងទៅណាក៏បីអ្នកបងសុំ100បងជ្រិញណាឆ្លៀកលីអូក៏បីអ្នកតែលីអូពណ៌ខោគ្នាអត់ចោះអត់ចោះបងសុំ100ឆ្លើយឆ្លើយគ្មានពីណាអប់រំបានឆ្លើយមែនដឹងថាហេតុអីបាទអញពាក់លីអូពណ៌ក្រហមហីហើយថៃថៃអូស៊ីមួយសក់នេះហាឯងយូរយូរទៅឯងប្រៀបលីអូនៅក្បាលអញអញដឹងក្បាលអានេះក្រហមចឹងអញពាក់លីអូក្រហមណាបាននេះសាឡានបងឯងមកនេះមកបងជូនអូនបងស្នេហាមើលក្បាលអ្នកសុំទានបងអរគុណបងឯងមកនេះមកជូនខ្ញុំថៃជូនថ្ងៃបនសពហេបនសពស្អីបនទាំងអស់ឲ្យកម្មវិធីបនមកសពកម្មវិធីបនគឺបនសពហើយបងឯងយកផ្កាហ្នឹងធ្វើអីបោះចោលហើយឆ្លើយ9ចេះយកទៅស្អាតទៅអីចេះនិយាយអានេះខំតដនេះបងបងបងញ៉ែញ៉ែបើកុំភ្លេចលុយសុំទានបងស្អីគេអាំងលីអូស្អីគេមកនេះលីអូឡានណាគេឡានណែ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 ច្បោកនេះក្បាលដូចមាន់កោកនេះនេះវ៉ាន់តានេះគេសម្រាប់ពាក់នៅហ្នឹងពាក់ហ្នឹងពាក់ហ្នឹងពួកនេះស្លៀកមានសង្សារនៅណែ សួរតែតារៀនមិនគាត់ថាគេមានសង្សារមកសួរអញ្ចឹង ចេះស្រឡាញ់ប្រុសនៅ នៅ អត់ទាន់ចេះស្រឡាញ់មកប្រហាត់ ពើមរៀងសាប្រហាត់គេនេះហ៎ មើលសក់ក្បាស់ណាគេស្រឡាញ់ ទុយគេអញ្ចឹង កុំនិយាយខោហ្នឹងក៏មិនកាប់ឲ្យសួរដែរ ក៏ទៅពលគេខ្ពើ ចង់មានស្នេហាអត់ យ៉ាយ៉ា អត់ ធ្វើស្អី បើថាចង់មានស្នេហាញ៉ាំស្ករគ្រាប់ដឹងស្នេហាមិនហើយ ញ៉ាំឈរគាត់ដែរតែនំផ្អែមផងញ៉ាំស្ករគ្រាប់ទៀត នំផ្អែមមួយហ្នឹងញ៉ាំស្ករគ្រាប់ ជួញ ប្រយ័ត្នប្រយ័ត្នងាប់មុនដាក់សុំទៀនវើ ម្ដងនេះដល់កណាដឹកទៅនេះដឹងណា អ៊ីតខ្ញុំចង់ប្រាប់ចេះតញ្ញាឆៃកន្លែងរស់ស៊ីដាច់ខែហ្នឹងណាខ្ញុំនឹងធ្វើកម្មវិធីឬសង្សារ ហើយមិនចឹងអាចទៅចូលរួមឈរតម្រង់ អីស្អីមែនមកនេះ អីអីក៏ក្បាស់ខ្លាចចាស់ណាស់អីលោក ជាវាសនានាំជួបបោផា តែបងបងតញ្ញានេះឲ្យបងកន្លែងសុំទៀតបងខ្ញុំរកស៊ីបងតញ្ញានេះ ឆ្លើយពេកណែហើយអត់ទៅរៀនទៅសូត្រអីហ៎មកញ៉ែញ៉ៃស្អីគេនេះអូយ ស្នេហ៍ជ្រាបពេញបេះដូង អូយអាស្រួចអាស្រួចមកមុខដូចជុល អូយតែនួនល្អងថាស្នេហ៍មួយម៉ាត់ បង នឹងស្អីដែរ ណែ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  សលេងចឹងចឹងមើលអួតដែរ ណែតែមិនមើលមុខចាំមើលមុខឡើងមិនណែពួកបងឯងទាំង3នាក់ស្ដាប់ខ្ញុំ ពួកនេះស្អី នេះបើតែខ្ញុំ2នាក់នឹងស្រឡាញ់បងឯងខ្ញុំស្រឡាញ់បងសុំទៀនវិញណា អើយ ម៉ែ ឈាម នេះអត់អត់កាញ់ទេធ្វើចង់ទៅនឹងមួយម្រាមច្រាញ់ ទោះបីគេក៏ដោយតែគេជាសុភាពបរិសុទ្ធគេមិនញ៉ែញ៉ៃទៅលើតដូចពួកបងឯង ប៉ុនជីជីមិនច្រានចោលប៉ុនជីជីមិនច្រានចោល ជួយតិចទៅបង ហេហេហេអត់មើលសាច់ឈាម អូយក៏ក្រិចទេពួកនេះក៏ក្រិចទេហេហេកុំកុំអូយធុញអារឿងគេអោបថាមកមកស្វាំមក ខ្ចីបងឯងតិចទៅ ណែមើលសាច់ឈាម ហេហេ ស្រឡាញ់បងប៉ុណ្ណាប៉ុណ្ណាស្រឡាញ់ប៉ុណ្ណាមានចាំប្រលឹង ប្រលឹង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  បង អេ ជួយតិច ណែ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 មក3នាក់ហ្នឹងគ្មានជាតិទេ3នាក់ហ្នឹងគ្មានជាតិទេ អូនាងអត់ទាន់ភ្លក់បើភ្លក់ម្ដងជាតិជាង ណែណែចាច់បងសុំទៀននេះគេស្អាតគេសង្ហាគេលយ អូជ្រិញណាស់អត់ចូលចិត្តទេថាចេញខ្ញុំកើទៅទៅទៅខ្ញុំកាយខ្ញុំរត់ស៊ីទៅបងសុំទៅឆ្ងាយ អូខេបងឯងស្អាតជាងគាត់បងឯងសុំទៀនក៏ដោយបងឯងស្អាតជាងបងឯងសាច់ឈាមស្រស់ថ្លាជាងពួកគាត់ទាំង3នាក់ទៀត បាទបាទបាទបងតតតបងតតត បាយចន់ ដើរលេងមួយបង បាទបាទបាទបងអញអញអញញ៉ៃក្នុងបងទៅទៅ ណែក៏មិនដើរតាមខ្ញុំ អាវប៉ែ ឆ្លើយមែនស្អីគេ អាវឡើយហើយអស់ អើយចាំងសាអើយ ណែចាំមានស្អីស្រឡាញ់ដែរ បើមក ថ្ងៃក្រោយណាអញកុំកុំមើលងាយគេពេកអានោះតូចគូដាក់គេឯងណាឃើញមុខបងមកចឹងណាអូនត្រូវសុភាពរៀបសារលើណាអូនណាឲ្យបងឥឡូវបងវាថាចង់ដល់ខែខែប្រាំងបងរៀងលមាស់ដៃវាប្រេះណាពេលហ្នឹងវាពិបាកណាបាក់ទុំណាកញ្ញាំដៃដេកចឹងណាមើលសុំសុំចាប់ភ្លាមដៃមើលអូអានេះចាំហើយទៀតអញហ្នឹងដែរ អំភ្លើ វាទៀតអញទៀតអញតិចតិចទៀតដៃមកទៅហើយ បានតកអូន ឈួតឈួតចឹង អត់យល់កូនគេសារអ្នកធូធាមើលស្លៀកពាក់សំយះចេញលៀកអូអត់សមជាប្រុសអស់ឲ្យលិចស្លៀកពាក់ឲ្យសមរម្យចិត្តគូតិចទៅអត់សមខ្ញុំរយធុញមកធុញតាទៅនេះគេអោបទៅគេថើបធុញមែនតាយើងដល់ពេលប្រុសយើងដល់ពេលវាឆ្វាក់ពេកចឹងពិបាកចិត្តណាអត់យល់ អាឡូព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 ូអ្នកលក់បុកល្ហុងមែនហ្នឹងហើយខ្ញុំកំងបុកល្ហុង2ចានដាក់ឲ្យម្ទេសឲ្យច្រើនប៉ិនកុំឲ្យហិលណាពូចា ចា ចា សុំ100ចា អូអត់អត់តនេះកុំអាលរវល់ណែ និយាយទូរស័ព្ទហើយកុំភ្លេច បន្ ឲ្យ លែបន្លែមានបន្លែអីខ្លះបន្លែមិនបាច់ដាក់បន្លែច្រើនទេព្រោះខ្ញុំអត់ចូលចិត្តញ៉ាំបន្លែដាក់តែតកួនបន្តិចមកបានហើយចាតកួនបន្តិចហ្នឹងមិនបាច់ដាក់បន្លែច្រើនពេកអឺសុំសុំដើមខ្ទឹមបន្តិចទៀតមកចាមិនបាច់បន្លែច្រើនទេព្រោះអីដាក់តែល្ហុងឲ្យច្រើនមកបានហើយសុំជីស្លឹកវែងបន្តិចលាយជាមួយជីគ្រប់មុខបន្តិចមកហើយនឹងសណ្តែកគួនបន្តិចមកបានហើយស្ពៃក្តោបមានទេដាក់ថែមផងហ្នឹងហើយ វាអស់បាត់ហើយវាបាត់ទៅ ហ្នឹងមិនបាច់ដាក់បន្លែច្រើនពេកទេណាពូហ្នឹងហើយក្រូចឆ្មាដាក់ថែមមកដាក់ទាំងសបកហ្មងមកបានផ្ដុំគ្នាច្រើនតកួនមានទេតកួនណាហ្នឹងដាក់ណោះដាក់ បាទឲ្យដាក់ដៃគោល2ដុំផងបាទ ចាដៃគោ2ដុំហ៎គួតពូនេះ ចាសុំ100មកចា កុំអាខ្ញុំឲ្យលើហី ហេខ្ញុំញ៉ាំមកខ្ញុំមកទៀតលើហើយ ហ្នឹងហើយខ្ញុំទុកញ៉ាំជាមួយបងក្រូចខ្ញុំ ទៅទើសមកខ្ញុំហ៎ ចាបាយបាយអូនិយាយមួយថ្ងៃហ្នឹងអត់មានថ្មទេងាប់ ចាឲ្យលើហើយចាឲ្យអាចចេញផុតចាមក មកឈប់មើលពូឈប់ខ្ញុំតែទៅសង្សារខ្ញុំសិនអាឡូម៉ែ រយដៃណា អាឡូម៉ៃហានីអូនមកឈរចាំបងនៅកន្លែងចិត្តនៅកន្លែងឆ្កែឆ្កែទៅឆ្កែសុំទេអើពូសុំទៀនពូពួកឯងនិយាយខ្ញុំចលួសតាពួកឯងនិយាយខ្ញុំចលួសតាមណាអាឡូបងចាបងអាឡូអាឡូអាឡូចាចាជួយជួយសេរីសេរីចេញពីពីជួយជួយជួយអាឡូបាទឡូអាឡូណាំងឡូបងក្រើចបាទអាឡូស៊ីម៉ោងណាអត់ព្រមមកលឿនទេឡូនេះខ្ញុំចាំបងឯងកន្លែងដដែលនេះនៅណាតើតើសំរយបងមិននិយាយស្រាប់ហ្នឹងលើឲ្យហើយចាំនិយាយទៅឲ្យហើយចាំនិយាយក៏បានដែរអើបាទនៅនេះតើតើបាទបងឲ្យហើយចាំនិយាយក៏បានដែរតែចាំពូនោះគេអត់និយាយអីការងារមិនបានថាខ្ញុំនៅនេះបាទខ្ញុំទៅវិញអញ្ចឹងអើអើយយាយខពីដាច់មាត់បងបងឲ្យលុយហើយចាំញ៉ាយគ្នាបងខ្ញុំហៅបងឯងមកហើយនេះមិនមែនរឿងដូចសាមុនទេប្រុសថោកទៀតយ៉ាក្តៅចិត្តណាយ៉ាខ្ញុំអត់ប្រាប់បងឯងច្បាស់យ៉ាបងបងយ៉ាឆ្លោះគ្នាភ្លេចឲ្យលុយចាំផ្លែតពូបាទនេះបងឆ្លោះគ្នាខ្ញុំប្រាប់បងឯងមានរឿងអីនេះនិយាយម៉ាប់ជាអ្នកណានិយាយម៉ាប់នឹងជាអ្នកណានិយាយម៉ាប់ណាបងឯងប្រាប់ខ្ញុំថាបងឯងអត់ទាន់មានប្រពន្ធប៉ុន្តែនិយាយម៉ាប់តែជេរខ្ញុំពូកុំអើលុយហើយទៅពូឯងពូឯងអូម៉ែម៉ែតាម៉ែតាមិនម៉ែបងឯងទេម៉ែលុយហើយមកចាំពូនឹងណាឲ្យហើយមកចាំឲ្យសិនចាំនិយាយនេះទៀតមិនណែព្រាមមិនណែព្រាមណានិយាយម៉ាប់ជាអ្នកណាហើយក្មេងស្រីទូចមួយជាអ្នកណាហ៎ម៉ែម៉ែខ្ញុំចាំមើលខ្ញុំប្រាប់បងឯងបងឯងក្បត់ចិត្តខ្ញុំខ្ញុំគ្មានថ្ងៃយកបងឯងទៀតទេខ្ញុំបានក្បត់ចិត្តណាបងឯងពិតជាគ្នាវាភ្លេចតែឲ្យហើយបងឯងទៅទៀតណាបងឯងធ្វើបាបចិត្តខ្ញុំអត់មានបានធ្វើបាបទេម៉ែបែកក្រួយម៉ែម៉ែមានអីធ្វើលោកឯងបងឯងកុំកុំកុំអាចចេះដាក់លុយឲ្យហើយរវល់បងឯងនេះមិនក៏ឯងធ្វើចឹងមិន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 ក៏ឯងទៅមានអ្នកផ្សេងចឹងហើយចុះកូនឯងខ្ញុំប្រាប់ខ្ញុំថាអត់ទាន់មានប្រពន្ធណែខ្ញុំវាចង់អាប់ដេតហ្នឹងអូឯងចង់អាប់ដេតឯងដេតខ្ញុំទៅដេតដេតខ្ញុំទៅប៉ាប៉ាឯងនេះអត់លិន ភាសាសិនខ្លាចគេយកវិញវ៉េចាប់បែបហ្នឹងសុំឯងញឹកម៉េះណែនាងល្អនាងឯងរូបរាងប៉ុណ្ណឹងដែរណាគុំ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 ស្ដាញ់ស្ដាញ់ណែណែប្តីមកខ្ញុំដឹងថាអាប៉ែនេះអាប៉ែនេះអាប៉ែនេះជាប្តីមកជាម៉ែខ្ញុំអត់យកដែរតែអាប៉ែហ្នឹងមកប្រាប់ខ្ញុំថាអាប៉ែហ្នឹងកុំរកខ្លាំងពេកអាបែនតានេះអត់មានអត់មានចក់ទេ ចានិយាយតែមាត់បានហើយកុំធ្លាយផោមចា ឯងមាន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 ខ្ញុំឲ្យមាននីឡានីឡាជួយម៉ែកូនខ្ញុំឥឡូវឯងជ្រើសច្រឡំឯងណែឯងជ្រើសរើសយកទៅ អូយគេតែគូតហ្នឹងវ៉ៃអញ ណែជ្រើសរើសយកទៅរវាងស្រីស្អាតដូចជាខ្ញុំនិងយាយកំម៉ាប់នេះយាយកំម៉ាប់ងាប់ហើយនេះ កុំអាកុំអាកុំអា ផ្ទះជួសគៀមឥឡូវ អូនកុំអាគេគេគេឆ្លុះនេះសិន ចាំមើលរើសយកទៅរើសយកអ្នកណាសួរអ្នកឯងខ្ញុំឲ្យអ្នកនាងហ្នឹងអ្នកឯងយកអ្នកណាហ៎តើសុកចិត្តស៊ីផ្លែស្ទ្រូប៊េរីឬមួយក៏ស៊ីផ្លែត្នោតផ្លែប៉ោមផ្លែប៉ោម នេះនេះត្នោតមែន មិនមែនទេមិនក៏ត្នោតហ៎ ស៊ីទាំងអស់ទៅ ខ្ញុំឲ្យបងឯងរើសយកតែមួយទេបើបងឯងរើសយកច្រើនខ្ញុំមិនព្រម អានេះអានេះអានេះត្នោតទុំយើងទុកយក ត្នោតទុំខ្ញុំជាផ្លែស្ទ្រូប៊េរីទុំ ស្ទ្រូប៊េរីស៊ីផ្លែត្នោតទុំស៊ីបានយូរ រើសមើល គៀម រើសមើល ខ្ញុំប្រញាប់រកស៊ីទៀតចូលទៀត យកយកទាំងអស់ ក៏មិននិយាយមិនព្រមមិនរៃមិនព្រមមិនរៃ អេអេ មិនចេះរើសមកឆ្លើយមកយកអ្នកណា អើយអូនឯងមកនិយាយចឹងអ្នកណាគិតតន់នេះ ឥឡូវរើសមក ខ្ញុំថាយកទាំងអស់យកទាំងអស់ ខ្ញុំមិនយកខ្ញុំមិនយកអ្នកឯងតែខាត់អ្នកឯងជាប្តីរបស់ជាប៉ែតខ្ញុំមិនយក ខ្ញុំ ខ្ញុំសុកចិត្តរកអ្នកជំនួសបេះដូងខ្ញុំថ្មី ទៅរកណាបានដូចបង អរេខូចណាណូ អូនទៅរកណាបានដូចបង ម៉ែ4 5ដែរមកផ្លិត4 5ដែរអាណាជេវបានគ្រប់បាយ៉ាងនោះហត់គេដែរ បើសិនជាអ្នកឯងមិនព្រមរើសទេខ្ញុំនឹងមើលឃើញអ្នកថ្មីហើយ កុំទៅមើលគេអូន បងសម្លាញ់ខ្ញុំនេះនេះ បាទ បងឲ្យបងមិនទៅចោលខ្ញុំទាំងអស់គ្នាទេ អើយកុំទៅបាបខ្ញុំអើយ កុំឲ្យគ្នាយ៉ាងឃើញអីសោះយើងតមិនបានទេ កុំអូនកុំ បង បាយទៅមកខ្ញុំអើយទៅលុយទៅក៏ដៃកើយ ចាំខ្ញុំនឹងទៅខ្ញុំមិននៅជាមួយនឹងឯងទេ កុំ ខ្ញុំយើងទៅ អីមួយមួយ បងឯងនៅសុខ កុំ ខ្ញុំទៅគេថតកូនណាខ្ញុំនឹងទៅ អូនកុំតាចោលបងអូនកុំតាចោលបង ណែខ្ញុំមានតន់ទៅណា តន់មកណាហើយអូ ខ្ញុំកុំមកតាមខ្ញុំកុំមកតាមខ្ញុំអើយទៅ អូយកុំមក អើយខ្ញុំទៅនេះអើយអូយទៅចោលបាត់ហើយប្តីប្តីអ្នកនាងឯងមកតាមខ្ញុំហើយណែម៉ែនីឡានីឡា លេលើលេលើ ម៉ែម៉ែប្រពន្ធដើមឥឡូវឥឡូវឥឡូវឯងទៅចោលបាត់ហើយអូយជួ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 យខ្ញុំទៅផ្ទះវិញតោះម៉ែជួយជួយ មកវាយវាយ ជួយជួយខ្ញុំ វាយតោះវាយវាយអត់ទេអេណូ ជួយជួយមើលអី អត់ទេអត់ទេអេ នេះឡាបានណាគេជួយមកទៅតាមអីមក តាស្លេកដេកខកចំអកឲ្យថ្ងៃមួយថ្ងៃ24ម៉ោងទំនេរសុកចិត្តបំពេកូនស្រីក្នុងដីឡូផ្លូវចូលបរិយសំដីតុនប្រពន្ធស្អាតអណ្ដាតពំព្រីងទិញកាហ្វេមើលវីដេអូសញ្ញោឡានបាន100ញយញយបាន1000គ្រាន់ញាត់កូនជ្រូកភ្លុកទឹកភ្លុកដីតាំងពីវាខ្មុកពីខ្មៃអូមិនបានថាស្លេកឡើងជាសថីមានលុយទិញដីរាប់ហិកតាមានថ្មីមិនក៏មិនប្រាប់មានថ្មីមិនក៏មិនប្រាប់ គេណាបអស់អាចឈៀងមកអាអង្គនិចាសិលធម៌ទួញយំអងវគូអើយអសងវេអង្គនិចាសិលធម៌ទួញយំអងវគូអើយអសងវេរងគ្រោះភ្លេចធ្លាក់ចុងជ្រៅមេឃញើឈាមទឹកភ្នែកទឹកដេចអននឹងបានព្រោះអត់ហ៎ឯលឺបត់នឹងសំណោះហ่ะពួកម៉ាអើ ណែ ហ៎ ឯងគិតថា ម៉េច ថ្ងៃណាទៅនេះ ហ៎ ទៅអាំងជាមផ្ទះអំសាយយើង ទៅណា នៅអូស្ត្រាលីយើង អូអូ ស្នីហ្នឹង តានេះហ្នឹង អើ កាលមុនឯងនៅហ្នឹងតា ធ្លាប់នៅអូស្ត្រាលីដែរ នៅអូស្ត្រាលីនៅម៉ែបន ម៉ែបនម៉ែបនអាភ្លើងបែកឡោកបែកចឹងណាចេះនិយាយអើយសប្បាយចិត្តម៉ែអើយបានកូនស្រីមួយអាខ្លះសិតថាកូនម្លាញ់ឯកូនខ្ញុំហ្នឹងសមានកូនស្រីដូចមានប្រហុក100ពីងអាអ្នកថាចេះតែថាទៅភ្លើ ថាចេះតែ មាននេះដូចមានមាសបណ្ដុងទុំថានេះកូនយើងដឹងតែពីរៀនពីសូត្រហើយពីអូនឆ្នាំហ្នឹងដឹងធ្វើអីហ៎ចប់ពេទ្យហើយក ូនអីក៏ចប់គ្រូដែរ បង ហ៎ បងឯងផង ហើយហើយហើយកូនហើយនេះថៃ ញ៉ៃមួយកូនណាមួយងីដល់តាប្រហនលោកបងឯងផង វាវាវាមានបាញ់ Bluetooth នៅ អូយអត់ទេ ហើយវាថៃស្អីស្អីពួកអាអាខ្ចប់ជុះអាសលីអូ អួត ចេញលីអូឯង កាត់ត្រឡប់ អាអត់សិលធម៌ កាត់ត្រឡប់ អាទ្រុសិលល្មើសគុណ អមណាពួកគាត់តាមតាមខាមខ្ញុំទៅដល់សាលារៀនហ្នឹងគ្មានបានរៀនទេ ណែ នៅតាមរឿងខ្ញុំដល់ហើយពុកឯងមើល ពុកឲ្យពុកកុំភ័យអារឿងចឹងចឹងកុំទៅយកចាប់ទុកដាក់ជាមួយអាមនុស្សប្រុសអត់ចត់គួរសិក្សារៀនសូត្រស្លៀកពាក់មិនសមរម្យទេណា ចា មនុស្សពីលហើយដោយអាខ្លះស្លៀកពាក់ស្អាតបាតដោយអាក្រូចចឹងហេស្លៀកពាក់ស្អាតបាតត្រោកត្រោកត្រោកទៅប្រពន្ធពីរប្រពន្ធមួយមានកូនមានអីតើស្រឡាញ់គេក៏មុំទៀត តាភូ វាមិនសមណា ខំប្រឹងឲ្យរៀនកូនខ្វះដី ឲ្យបានត្រឹមត្រូវហើយកូនឯងរៀនកំពុងតែរៀនអត់មានតន់អញញ៉ៃ មានអញញ៉ៃណា កូនតន់ស្រឡាញ់គេហង ថាស្រឡាញ់បានចឹងថាបើស្រឡាញ់បានសុំធ្វើប្អូនធွာ អត់បានទេប្អូនធွာធ្ងន់ណាស់ណាតាមម៉ែកូនឯងគូសុំប៉ាធ្វើបងធွာបានកូនឯងហ្នឹងណា អើ សាក់គ្នាវា និយាយអីចង់ ណែយើងនៅសិក្សាដើម្បីឲ្យចប់គ្រូបង្រៀនឯនោះខាងពេទ្យដើម្បីមានការងារមានប្រាក់ខែច្រើនណាគឺសាព្រោះចំណេះដឹងទៅក្មេងៗចំនួនក្រោយឲ្យវាចេះឡើងជាសសរទ្រូងយល់នៅ អរគុណណាស់ស្ដាប់តែពុកឲ្យម៉ែដែរកូនបាទអរគុណណាស់រឿងកំប្លែងខ្លីសន្មត់តែចប់ហើយសូមអភ័យទោសរាល់កំហុសផងតឡាយបាទសូមអរគុណ បាទសូមថ្លែងអំណរគុណចំពោះក្រុមកំប្លែង CTN ចាសូមអរគុណសម្រាប់ការតាមដានតាំងពីដើមរហូតដល់ទីបញ្ចប់នាងខ្ញុំទាំងអស់គ្នាសូមអរគុណដល់ការតាមដានរបស់ទស្សនិកជនសូមឲ្យមានសុខភាពល្អសំណាងល្អហើយសន្យាសប្តាហ៍ក្រោយនឹងវិលមកជួបដូច ចាជួបគ្នាចាពេលវេលានៅម៉ោងដដែលសម្រាប់ពេលនេះយើងខ្ញុំក៏ដូចជាក្រុមការងារសូមអរគុណសូមគោរពលា។